អូមចាំងថ្លៃហើយចប់ឆ្នាំហើយព្រមតែដើររកស្រីបាក់ណែតមន់ព្រៃខ្លាចិត្តដូចកាកៃស្មុគស្ដាយងៀងងីរត់នៅរកគ្រូទីថាគ្មានងីរកប្រពន្ធបានទេដូចជាត្រូវដែរអាយុជាងសាហាវតែកំឡុងហែមព្រមមករត់ផែនរឿងយកមែនតែនៅតែមិនត្រូវមិនត្រូវណែកដើររើសម្នាក់អាយស្វាញឬស្វាញរកស្រីដែលល្អអាយបាក់ស្រីស្រលៀងណែកដូចគូហូស្នាយតែខ្មែរចិត្តមិនយកទេគុំទៅពឹងគេបាក់លើស្រីខ្មៅអាយខ្មៅខ្មៅដូចអាយទឿនទូចំឡាយក្រលេងមិនត្រូវផ្នែកដើររើសម្នាក់អា